សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី Sweetman ស្វាមីសកុននីសាបានធ្វើរឿងពិសេសមួយក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍របស់ខ្លួនកាលពីម្សិលមិញនេះគឺជាថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍រយៈពេល1ឆ្នាំរបស់អ្នកនាងសកុននីសានិងស្វាមីតែយ៉ាងនេះក្ដីប៉ុន្តែកាលពីម្សិលមិញនេះដែរអ្នកនាងក៏ឆ្លៀតពេលទៅចូលរួមពិធីមង្គលការរបស់លោកញ៉ែមសកុនតាំងពីពេលព្រឹកព្រលឹមឯណោះតារាចម្រៀងស្រីសំឡេងស្រទន់និងមានកេរ្តិ៍ឈ្មោះល្បីប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសកុននីសាបានបង្ហោះសារមួយថាចេះសប្រាយទៀតអរគុណ Honey for special love Happy anniversary 1 year our wedding love you ពិតជាមានសុភមង្គលណាស់យ៉ាងពេញទំហឹងរវាងអ្នកទាំងពីរដោយស្វាមីក៏យល់ពីចិត្តភរិយារីឯភរិយាក៏យល់ពីចិត្តស្វាមីជាមួយនឹងស្នាដៃជាមេផ្ទះដ៏គំរូចង់ចិត្តស្វាមីមិនសរសើរមិនបានផងដែរចានេះគឺជារូបភាពរបស់អ្នកនាងសកុននីសានិងស្វាមីក្នុងថ្ងៃខួបគម្រប់អាពាហ៍ពិពាហ៍រយៈពេល1ឆ្នាំដែលយើងដឹងហើយថាកាលពីម្សិលមិញនេះក៏ជាថ្ងៃអាពាហ៍ពិពាហ៍របស់ពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍រស្មីហងមាសផងដែរគឺលោកញ៉ែមសកុនតែទោះជាយ៉ាងនេះក្តីក៏អ្នកនាងឆ្លៀតពេលទៅធ្វើការហែចំនួនក៏ដូចជាធ្វើការចូលរួមនៅពិធីមង្គលការរបស់ពិធីកររូបនោះផងដែរតាមរយៈសារនិងរូបភាពរបស់អ្នកនាងសកុននីសាបានបង្ហោះយើងឃើញថាស្វាមីរបស់អ្នកនាងពិតជាស្រឡាញ់និងយកចិត្តទុកដាក់ចំពោះអ្នកនាងមែនទែននៅក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍រយៈពេល1ឆ្នាំរបស់គាត់ទាំងពីរគាត់បានសប្រាយដល់អ្នកនាងសកុននីសាដោយការយកនំខេកក៏ដូចជាបាច់ផ្កាកុលាបក្រហមចាគឺមួយកន្ត្រកធំតែម្ដងគឺពិតជាស្រស់ស្អាតមែនទែនហើយពិតជាស្វីតគួរឲ្យច្រណែនខ្លាំងណាស់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា